នាយករដ្ឋមន្ត្រីលីបងលះបងតំណែងរបស់ខ្លួនក្រោមសម្ពាធបាតកកម្មម្ដងនេះពិភពលោកមិនបិទផ្នែកឡើយនាយករដ្ឋមន្ត្រីលីបងដែលឈឺចាប់នឹងការផ្ទុះគ្រាំងសារធាតុគីមីមួយនៅក្រុងបេរូទកាលពីថ្ងៃទី4សីហាបានសម្រេចលាលែងពីតំណែងហើយនៅពេលនេះយោងតាមសារព័ត៌មាន Donation Nigeria លោកហាសាន់ឌៀបានប្រកាសថារုပ်លោកជានាយករដ្ឋមន្ត្រីនិងគណៈរដ្ឋមន្ត្រីបានសម្ដែងលះបងតម្ណាញអហ័យនៅពេលនេះលោកបានប្រាប់សារព័ត៌មាន The Nation ថាលោកនិងគណៈរដ្ឋមន្ត្រីរបស់លោកសម្ដែងដូចនេះគឺធ្វើតាមការទៀមទាត់របស់ប្រជាជនដែលឲ្យរដ្ឋាភិបាលរបស់លោកទទួលខុសត្រូវលើរឿងនេះបន្ទាប់ពីករណីផ្ទុះសារធាតុគីមីអាម៉ូញូមនីត្រាតនៅក្នុងទីក្រុងបេរូទកាលពីថ្ងៃទី4ខែ5ឆ្នាំមកស្ថានភាពនយោបាយនៅលីបង់បានកើនឡើងកំដៅយ៉ាងខ្លាំងដែលនាំឲ្យប្រទេសនេះធ្លាក់ក្នុងវិបត្តិ បាតុកម្មបានចាប់ផ្ទុះពីពេញកន្លែងនៅរដ្ឋធានីបេរូដាក់សម្ពាធឲ្យរំលាយរដ្ឋាភិបាលនឹងបោះឆ្នោតឡើងវិញបាតុករបានចូលដុំថ្មលើប៉ូលីសដុតរូបប្រធានាធិបតីនិងបំផ្លាញហេដ្ឋារចនាសម្ព័ន្ធមួយចំនួនហើយក៏បានចូលអុកលុកស្ថាប័នរដ្ឋជាច្រើន ក <sh ្រមប៉ូលីសបង្ក្រាបកបកម្មបំព្យាយមបបៃក្រមប៉ាតកោតាមរយៈការបាញ់ឧស្ម័នបង្ហូរទឹកភ្នែកនឹងបាញ់គ្រាប់កំភ្លើងចោបាតកោយ៉ាងហើយណាស់728អ្នកបានរងរបួសនិងប៉ូលីសបង្ក្រាបបាតកោម្នាក់បានបាត់បង់ជីវិតតែបាតកោបន្តកាន់តែខ្លាំងឡើងទីបំផុតលោកហាសានឌីបនិងសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកព្រមទាំងសមាជិកសភាបានលាយចិញ្ចីដំណែងជាបន្តបន្ទាប់គេនៅចាំបានថាមុនករណីផ្ទុះសារធាតុគីមីនៅក្នុងទីក្រុង بيروت មួយថ្ងៃរដ្ឋមន្ត្រីការបរទេសលីបងលោកណាស៊ីវហ៊ីធី កបណ្ឌលលីចេងពីទํานាយដែរព្រោះມັນពេញចិត្តនឹងការដឹកនាំរបស់រដ្ឋាភិបាលលីបងកាលមកត្រឹមថ្ងៃទី11សីហាអ្នកស្លាប់ដោយសារករណីពទុសារធាតុគីមីបានឡើងដល់160អ្នកថ្នាក់មនុស្សជើង6000អ្នករងរបួស ប្រជាជនជាងមួយលានអ្នកកំពុងតែខ្វះទីជំរកនិងស្បៀងអាហារប្រទេសលោកសេរីបានកំពុងបញ្ជូនជំនួយទៅឲ្យប្រជាជនដែលកំពុងជួបគ្រោះថ្នាក់ទាំងនោះមូលហេតុមួយក្រៅពីមូលហេតុនៃការស្ថាបនាក្លាំងសារធាតុគីមីនិងអាវុធនៅកំពង់ផែក្រៅតែពីដើម្បីសវត្ថភាពប្រជាជននិងសྲួដដឹកជញ្ជូនគឺក្លាំងនេះដំណើរស្ថិតនៅក្រោមការកាន់កាប់របស់ក្រុមហេសប៊ុលាដែលសារតែភាគខាងត្បូងនៃក្រមនេះត្រីតែស្ថិតនៅក្រោមការខ្លួមមើលការពីដោយក្រុមមួយនេះក្រុមហេសប៊ុលាគឺមានស្តុកទុកអាវុធមីស៊ីដៅទៅ645ម៉ឺនគ្រាប់ហើយជាគោលនយោបាយការប្រតិ យូធេសហគមន៍អន្តរជាតិចាប់ផ្ដើមផ្ដោតចំណួយដល់ប្រជាជនលីបង់លីបង់កំពុងតែត្រូវការជំនួយពីសហគមន៍អន្តរជាតិក្នុងសម្បត្តិភិបាកាក្នុងការដឹកនាំដើម្បីស្រោចស្រង់ស្ថានភាពដែលកើតមានពីការបទុះក្លែងសារធាតុគីមីមួយកន្លែងធ្វើរដ្ឋានីទាំងមូលស្ទើរតែទៀបរៀបដល់ដៃនៅសន្និសិទមួយដែលដឹកនាំដោយប្រធានាធិបតីបារាំងលោកម៉ានូអែលម៉ាក្រុងប្រព្រឹត្តឡើងកាលពីថ្ងៃសៅរ៍បានគីកុងថាវិការពីសំណាក់សមាជិកអង្គការសហប្រជាជាតិបានប្រមាណ300លានដុល្លារ ជាមុននេះតាអាចរួមគ្នាស្ដារជួវិស្ណារអនាគតរបស់ក្រុងបេរុយទនិងជួយជីវិតប្រជាពលរដ្ឋ6000នាក់នោះពីរយោប៊ោះធ្ងន់ស្រាលបាននាំមកពីការផ្ទុះសារធាតុនីត្រាត2570តោននៅក្នុងឃ្លាំងមួយដែលទុកដាក់មិនបានល្អនៅចិត្តផែសមុទ្រកាត់គូទៅលើដំណ ্লাই នៃការខូចខាតការលាងដោះ1500000ដុល្លាររីយ៉ាធុនធិមនុស្សលីបង់បាត់បង់រាប់រយនាក់សាកុមន្តរជាតិបានអះអាងថាចំនួននោះលែងក្លះដល់ដៃនរណាក្រៅតែពីប្រជាពលរដ្ឋហើយមិនមែនរដ្ឋាភិបាលពួកគេទេហើយពេលនេះពួកគេក៏មិនរដ្ឋាភិបាលដែរ នេះជាការឆ្លើយតបរបស់រដ្ឋាភិបាលអន្តរជាតិដែលបានលើអំពីភាពស្អកស្អីនៅពលរដ្ឋលីបងដែលទទួលសម្ឲ្យចំនួននោះបានថ្្លាក់ដល់ដៃពួកគេព្រោះតែមានរដ្ឋាភិបាលដែលផ្ទេរប្រះេះនេះហើយទៅពង្រំនៅសន្តិនេតកម្មដល់រដ្ឋាភិបាល។ប arang <Sanly> បានជំរឿញឲ្យមានគណន័យទ្រង់រដ្ឋាភិបាលថ្មីមួយឲ្យលឿនបំផុតគឺរដ្ឋាភិបាលមួយដែលពលរដ្ឋអាចទុកចិត្តបាន។ រដ្ឋមន្ត្រីការបរទេសបារាំងលោកលុកយ៉ាងយូឡេឌីថាសេចក្តីប្រាថ្នាដែរបង្ខ័យដល់បូរដ្ឋលីបង់ក្នុងន័យឲ្យមានកំណែតម្រង់នឹងអភិបាលកិច្ចត្រូវតែបានដឹងលើលោកបានថែមថាជាតិភិមនោះគឺកំណែតម្រង់ដល់រហាសតបតាមការរំពឹងរបស់បូរដ្ឋដែលជាម្ចាស់បេសកកម្មជាអ្នកដែលប្រជុំបញ្ហាធំធំរបស់ប្រទេសជាពិសេសគឺការស្ថាបនាក្រុងបេរូកំណែតម្រង់ដែរផ្មានការនាំទៅរកចលនាចលាចលសេដ្ឋកិច្ចសង្គមនិងនយោបាយទៅទៅទៀតក្រៅតែពីបារាំងក៏មានប្រតិភូមកពីអាមេរិកមួយក្រុមបានទៅកាន់ល រដ្ឋាភិបាលខ្លួនពួកគេនឹងជំរុញឲ្យអ្នកនយោបាយលីបងរឹងមកលាងជារដ្ឋាភិបាលរបស់អេចរិកដោះស្រាយវិបត្តិរយៈពេកខ្លីនិងរយៈពេកវែងបានក្រុមគណៈប្រធានព្រឹទ្ធសភੂនោះគឺដឹកនាំដោយមន្ត្រីជាន់ខ្ពស់នយោបាយរបស់ក្រសួងការបរទេសអាមេរិកលោកដាវីតហាលដែលជាបុគ្គលម្នាក់ធ្លាប់បានបម្រើការជាឯកអគ្គរដ្ឋទូតលីបងលោកម្នាក់នោះបានប្រាប់សារព័ត៌មានខាងលើថាតំណែងរបស់រដ្ឋាភិបាលលោកឌីមមិនចាត់ទុកថាជារឿងភញាក់ផារបស់រដ្ឋាភិបាលអាមេរិកដែលបានពិនិត្យយល់ពីស្ថានភាពរបស់រដ្ឋាភិបាលក្រុងបេរូតាំងពីយូរមកហើយក្រៅតែពីនេះមាននយោបាយរដ្ឋមន្ត្រី មកពីលោកខាងលិចមួយទៀតគឺនាយករដ្ឋមន្ត្រីវេកមេនជស្ទិនត្រូឌូបានប្រកាសនៅក្នុងការបញ្តាមទឹកប្រាក់25លានដុល្លារជួយសង្គ្រោះពលរដ្ឋលីបង់ការនេះត្រូវបានវិភាគកទៀនរបស់កាណាដាជួយលីបង់ជាដល់30លានដុល្លារដែលលោកសង្កត់ន័យធ្ងន់ថាជំនួយបញ្តាមនេះមានគោលបំណងជួយទៅដល់ក្រមជំួយមនុស្សធម៌ដោយទឹកចិត្តយកទៅចាត់ចែងសេវាវិជ្ជាជីវៈជាបន្តជំរុញអាហារនិងកំណត់មុខងារទៅទីទៀត ហ <Neeoticality> <Nee <query> ើយដ sort of. hey, really? <nick minority> <sh> ែលមានចំណុយបន្ថែមនេះគឺដោយសារតែដំបងឡាយមនុស្សមនីរិគុណលោកត្រូដូថាដឹកនាំរដ្ឋាភិបាលយ៉ាងកំណាញ់ដែលជួយបរដ្ឋលីបងរងគ្រោះធណៈធ្ងន់ធ្ងរដោយបាតុភិហេតយ៉ាងតក់ស្លុតនេះមិនស្មើនឹងតារាប្រជាប្រិយម្នេផងគឺចំណុយត្រឹមតែ5លានដុល្លារ2លានដុល្លារបានពីបរដ្ឋកាណាដា3លានដុល្លារជារបស់រដ្ឋាភិបាល ยานาក៏ដោយចោះរដ្ឋាភិបាលនេះថាពួកគេនៅបន្តតាមដានស្ថានភាពយ៉ាងសោកសង្រេងនេះនឹងធ្វើការរួមគ្នានឹងសហគមន្ត្រជាតិក៏ដូចជាដៃគូមនុស្សធម៌ដែលបានកំណត់អំពីរបៀបរបបដែលអាចជួយពលរដ្ឋលីបងឆ្លើយតបនឹងដំណើរការចាំប័ណ្ណតាមមួយ Karina រដ្ឋមន្ត្រីនៃក្រសួងអភិវឌ្ឍអន្តរជាតិថារដ្ឋាភិបាលរបស់កាណាដាបានកំពុងផ្ញើសារទៅកាន់ប្រទេសលីបង់យ៉ាងច្បាស់ថាកាណាដានឹងនៅតែជាមួយនឹងពួកគេឆ្លើយតបបញ្ហាបន្ទាន់ព្រមសហតេនីទៅកាន់មួយនេះបន្តទេគឺរដ្ឋាភិបាលរបស់ប្រទេសអានីសមុទ្រនេះក៏នឹងតាមជួយកសាងប្រទេសនេះក្នុងរយៈពេលវែងផងដែរហើយការវិនិយោគទាំងអស់នឹងចូលផ្ទាល់ដល់សហគមន៍ ក្រៅតែពីប្រទេសជាច្រើនក្នុងនោះក៏មានអង្គការអន្តរជាតិធំៗបើកសំណើសិទ្ធិប្រជុំបញ្ហានេះថាពុំមែនជាបញ្ហាសម្រាប់តែលីបង់ឡើយគឺវាជាបញ្ហាសកលដំណាងគណៈកម្មការអឺរ៉ុបគ្រប់ក្រុងវិបត្តិលោកឆាណែលលើណាហ្ស៊ីសថ្លែងថាការឆ្លាតមនុស្សរាប់រយនាក់ສົ່ງគ្រូពួកគេឱ្យបញ្ជូនទៅរកអ្នកជំនាញសុខាភិបាលនៅក្រុងបេរូទគឺជាសកម្មភាពដែលយើងអាចធ្វើបានមួយថ្ងៃបន្ទាប់ពីការផ្ទុះនោះសមាគមគីភាពរបស់ប្រទេសទាំងអជាសហភាពអឺរ៉ុបបានឆ្លើយតបយ៉ាងរហ័សសម្រាប់ប្រទេសលីបង់បន្ទាប់មកនៅក្នុងពេលដ៏សំខាន់នោះរបស់បានបន្តបដ នៅជំររការថៃត ோம் សុខភាពបន្ទាន់ការចាត់ចែងការប្រគត់ផ្គងទឹកនិងអនាម័យជំនួយស្បៀងអឺរ៉ុបថាយាងសម្រាប់ជួយពរដ្ឋលីបងនៅថ្ងៃនេះទាំងរយៈពេលវែងនិងរយៈពេលខ្លីឲ្យបានធូរស្រាលយ៉ាងប្រើប្រកបជំនួយរបស់សហគមន៍បរមនិងធ្វើតាមរយៈអង្គការមិនមែនរដ្ឋាភិបាលអង្គការជីវវិទ្យានិងអង្គការដទៃទៀតបុតបញ្ចប់សន្តិសុខគីកោថាវិការនោះមេដឹកនាំពិភពលោកទាំងអស់ក៏ទទួលឲ្យមេដឹកនាំលីបងយកចិត្តទុកដាក់នៅសម្ណារបស់ពរដ្ឋពំនាំពួកគេបាននៅកំណែតម្រុងចុងក្រោយទីក្រុងបេរូ តំរើការលើកពីចំណួយផ្នែកថាវិការគឺចំណួយឆ្នាំ8ចំនួនលំនៅឋានបាននអស់អសំណអ្នកជំនាញវិស្វកម្មការពីបរទេសព្រោះគេมันເຄີຍមានអ្នកមានលីបងណាម្នាក់បានចំណាយលុយមួយកាក់មួយសេនរបស់ពួកគេមកឡើយនិងសូមបីធនីគីលីបងកក្មានមួយឡាយផ្ដោនៅកំជៃឲ្យប្រជាពលរដ្ឋ pon tai dai keu kheunmien teveng nu ke krom elite niyobay roba prateh dai che nak prakot kong tamnok bamrong thavika do rothaphibal bai che rut chao tamnok ko truv dai kheun chul ruom cheat slap robos peing ti krom teveng nih hai da prieb ban do che tealek ko ampi kamsoi nea ka deuk nuom krom cho chomnai ongka monmen rothaphibal li bong ta neu ana ករណីសង្គ្រោះជីវិតពលរដ្ឋដោយអំពើប្រធានសក្តិឬដែលគេហៅថាមហន្តរាយនិកស្មាម្ដងមណាយជំនះបានគឺជាបឋមជាបន្ទុករបស់រដ្ឋាភិបាលក៏ប៉ុន្តែរដ្ឋាភិបាលលីបងពេលនេះមានតែស្ពីបងវិសសម្ពះពលរដ្ឋលះបងដំណ្នៃករណីនេះទើបមានការនិកយល់ដល់អង្គការមិនមែនរដ្ឋាភិបាលប៉ុន្តែបន្ទាប់ពីប្រធានាធិបតីម៉ាក្រុងធ្វើទស្សនកិច្ចផ្ទាល់នៅកន្លែងការដោះស្រាយភ្លាមៗការពិសារបដាមុនអង្គការមិនមែនរដ្ឋាភិបាលរ៉ុបបានបដិងតវ៉ាពីការមិនយកចិត្តទុកដាក់ពីអញ្ញាធមូលដ្ឋានគឺពួកគេបានលុបចោលគណៈកម្មាធិការជួយសម្រាទុកពលរដ្ឋហាមមិនឲ្យ អ្នកដែលត្រូវ ਸੰ គ្រោះត្រូវទទួលបានជំនួយពីបរទេសទីនេះក៏ជាមូលហេតុដែលយើងគួរតែដឹងថាហេតុអ្វីបានជាពលរដ្ឋលីបង់ឡាមកកាន់តាមដងផ្លូវស្រ័យទៀមទាឲ្យស្ថាប័ននងអាញាធររបស់ពួកគេបើកភ្នែកឡើងសាងសង់ទីក្រុងផៃនេះឡើងវិញផ្ដល់ឲ្យនៅសក្តីត្រូវការរបស់ពួកគេដែលកំពុងរងរបួសនិងអត់មានផ្ទះសម្បែងសំរុំបានយ៉ាងដំណាលភាពនិងទំនួលខុសត្រូវដោយឡែកអង្គការសហប្រជាជាតិវិញបានបានសំឡេងអំពីវិនិយោគស am គីភាពជាមួយនឹងលីបង់ អង្គការសហប្រជាជាតិបានបន្តគាំទ្រលីបង់តាមក្រមវិឈុំៃទាំងអស់នេះគឺជាសម្ដីរបស់ប្រធានអង្គការមួយនេះលោកអានតូនីញ៉ូហ្គូដ្រេសដែលបានសម្ដែងការរំលែកទុកដល់គរសាជុនរងគ្រាប់ថាការផ្ទុះនោះបានមកដល់ចំពេលមួយដែលលីបង់លំបាកស្រាប់គឺប្រទេសមួយនេះជួបទាំងវិបត្តិសេដ្ឋកិច្ចដរអក្រហើយមកឆ្លងរាតត្បាត COVID-19 ទៀតលោកតំណាងឲ្យអង្គការសហប្រជាជាតិអំពីវិញ្ញាអឲ្យប្រទេសទាំងអស់រួមគ្នាស្ង្រ្គោះលីបង់ផង សម្រាប់អង្គការសហប្រជាជាតិគឺនឹងដាក់ពង្រាយអ្នកជំនាញពីវិជាស្ថានប្រឹក្សាការសង្គ្រោះឆ្លើយគ្រោះអន្តរជាតិនឹងការវិតម្លាយក្រុមអန္តរាយដើម្បីជំនួយដំងដល់បេរុយអង្គការសហប្រជាជាតិបានដឹកសំរាមផ្គត់ផ្គង់20តោន1យន្តហោះទៅកាន់បេរុយកាលពីថ្ងៃពុធសប្តាហ៍មុនដើម្បីបង្ការជំនឿបាក់ស្បាននឹងអន្តរាគមន៍ការវះកាត់ គួយដឹងថាមន្ត្រីចុងឃ្វូលីបងជីច្រើនអ្នកបានសារភាពថាពួកគេបានដឹងអំពីគ្លាំងដែលផ្ទុកសារធាតុគ្រោះថ្នាក់អាមីញ៉ូនីត្រានោះប្រហែល6ឆ្នាំហើយក៏ប៉ុន្តែ4ថ្ងៃមុននេះប្រធានគណៈកម្មការជាតិក្រុមកោសលសម្ព័ន្ធយុធាបានប្រកាសពីការខွាត់ខ្លួនបុគ្គលិកពាក់ព័ន្ធចំនួន16អ្នកនឹងការផ្ទុះគ្លាំងនោះនឹងហាមបុគ្គលិក7អ្នកមិនអនុយធ្វើដំណើរទៅក្រៅប្រទេសទេបើទៅបីជានយោបាយរដ្ឋមន្ត្រីហាសានបានលាចេញពីតំណែងហើយគណៈរដ្ឋមន្ត្រីរបស់លោកទាំងមូក៏លាចេញដែរនោះក៏បដកម្មនៅតែកើតមាន បតីកម្មនេះមានគោលបំណងធម្មផលគឺការផ្លាស់ប្តូរដល់ប្រកាសមួយសម្រាប់ជេមួយនេះគឺលីបងត្រូវតែសាបរលាបឲអស់នៅអង្ភិពុករលួយនិងកងវាស់ការគ្រប់គ្រងដោយការរលុំនៅក្នុងសារធាតុគីមីនិងវត្ថុទាំងនេះផងដែរទៅមានចំណោទមួយកើតឡើងថាតើគណៈរមត្រីទាំងមូលរបស់លីបងលាលនេះនឹងជាឱកាសរបស់ក្រុម Hespolah កាន់ការប្រទ ्ठा ភិបាលទាំងមូលបានដែរឬទេ អ្វីដែលគួរឲ្យដឹងនោះគឺថាបរតលីបងលើពីពែកកណ្ណាការនិសាសនាអ៊ីស្លាមប៉ុន្តែ40%កាន់សាសនាគ្រីស្ទបរតលីបងដែលចេញមកធ្វើបាតកម្មមិនមាននរណាអាចកំណត់សមគលបានថាជាអ្នកកាន់សាសនាអ្វីនោះទេតែក្រាន់តែគេដឹងថាអ្នកកាន់សាសនាគ្រីស្ទមាននានាចរាចរណ៍ទៅកាន់លោកខាងលិចហើយក៏មិនមែន100%គ្រប់គ្រងរដ្ឋាភិបាលដែរប្រព័ន្ធរដ្ឋាភិបាលនេះប្រៀបបានដូចជាមានតែសម្បកលោកហាសានេះត្រូវបានគ្រប់គ្រងដោយក្រុមហេសប៊ុលាដែលលោកខាងនេះចាត់ទុកថាក្រុមមួយនេះគ្រាន់តែជាក្រុមឧបទាមតែប៉ុណ្ណោះ ល <San -tiny Elliot> so so ោកបានឡើងកាន់ដំណែងនៅពេលដែលនាយករដ្ឋមន្ត្រី哈រ៉េរីលាលែងពីដំណែងដោយមានការសង្ស័យថាលោក哈រ៉េរីមិនត្រូវគ្នានឹងក្រមហេសប៊ូឡាគឺលោកចង់លាលែងពីដំណែងតាំងពីឆ្នាំ2017មកម្ល៉េះមិនមែននៅក្នុងឆ្នាំ2019នោះទេលីបងនេះធ្លាប់ស្ថិតនៅក្រោមអាណានិគមរបស់បារាំងហើយបានរំដោះខ្លួននាឆ្នាំ1942តែជាសំឡេងមិនល្អគឺពើប្រទេសសង្គ្រាមស៊ីវើជីញឹកញាប់ រដ្ឋអន្តរជាតិសំក្រឹមស៊ីវើក្នុងឆ្នាំ1989សន្ធិសញ្ញាមួយដែលមានឈ្មោះថាថៃគឺបានបានបញ្ថយដំណែងប្រធានាធិបតីឲ្យមានអំណាចតែជាងនាយករដ្ឋមន្ត្រីទោះមានសន្ធិសញ្ញាក៏ដោយក្តីប៉ុន្តែប្រទេសមួយនេះរងនឹងការលូកលោមពីសំណាក់បរទេសតរិងមកមានដូចជាអ៊ីស្រាអែលីនិងអ៊ីរ៉ង់រដ្ឋអន្តរជាតិបានបង្កើតក្រុមប្រណាកសេដ៏មានអំណាចគឺហេស៊ូប៊ុលាណីមានការព្រួយបារម្ភថាបានអន្តរជាតិមិននន្តរាគុមបានល្អទេរដ្ឋអន្តរជាតិមានការ យកគិតថាក្រុមរណសិរ្សដែនមានអំណាចហេសប៊ូឡានេះគឺបង្កើតឡើងដោយអ៊ីរ៉ង់តែប៉ុណ្ណោះមានការប្រោបប្រំថាបើអន្តរជាតិមន្ត្រាគុមបានលោតទេការដកចេញនាយករដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីនៃប្រទេសនេះនឹងធ្វើតាមតែក្រុមហេសប៊ូឡាតែប៉ុណ្ណោះហើយក៏មិនប្រកាសថាតើពលរដ្ឋលីបងទាំងនោះនឹងទទួលបានកំណែទម្រង់កម្រិតណានោះទេតួហាសាន ជាចៅក៏ប៉ុណ្ណិមមិនបន្តក្រុមហេសប៊ូឡានៅតែនៅដដែលបដតកប្រហៃជាខឹងសម្បាខាងណាស់ប៉ុន្តែបដតកគ្មានអត្តបុរ лай បដកម្មនៅប្រទេសនេះធ្វើឡើងតែជារឿយៗតែពុំមានលទ្ធផលពាធុរកិច្ចដល់ក្រុមហេសប៊ូឡាទេ ប៉ុន្តែចំពោះបដកម្មលើកនេះដោយមានការក្លំមើខ្លាំងក្លាណាស់និងមានការបដិញ្ញាជិតពីសហគមន៍អន្តរជាតិជាមុនៗទាំងអស់ដោយប្រើពីក្រមចំណូលឬស្ថានភាពក្នុងក្រីអសានបំផុតដែលត្រូវបានមានការយកឃើញថាវាអាចខុសពីបដកម្មរដងដែលគ្រាន់តែធ្វើឡើងក្នុងសម្បត្តិគិតផ្ទៃក្នុងតែប៉ុណ្ណោះយ៉ាងណានៅក្នុងឈ្មោះជាសហគមន៍អន្តរជាតិនោះគេមើលឃើញថាអ៊ីរ៉ង់និងអ៊ីស្រាអែលទោះស្ងាត់ក៏ដោយក្តីប៉ុន្តែទំនងយកចិត្តទុកដាក់ជាងគេជាងឯងផងពីការពិនិត្យមើលស្ថានភាពនៅលីបង់អ៊ីរ៉ង់បានយកឱកាសនៃវិនេយកម្មនេះស្រែកអោយអាមេរិកដែលជាអ្នកដាក់តនកម្មលើ ដែលកិច្ចឆ្លួរឯងផងដែរនោះគឺឆាប់ដកតនកម្មពីប្រទេសលីបងដោយក្តីអាណិតអាសូរទៅដាលីហ្សាបាបានចេញនៅវិភពមួយថានៅពេលនេះគឺអរងនេះហើយដែលប្រៀបបានជាងគេពីការបាត់បង់អត្តពលនៅលីបងបន្ទាប់ពីរដ្ឋាភិបាលលាយលែងពីតំណែងហើយសហគមន្រ្តីមកពីលោកខាំងលិចចូវអន្តរាគមផ្តល់ជំនួយរៀបចំប្រទេសនេះឡើងវិញ ចំណែកអ៊ីស្រាអែលស្ថិតនៅក្នុងការរងចាំរដ្ឋាភិបាលថ្មីកើតឡើងព្រោះរដ្ឋាភិបាលឌូររលំនេះជារដ្ឋាភិបាលដែលចិញ្ចឹមដោយក្រុមឧទៀមហេសប៊ូឡានិងអ៊ីរ៉ង់ Seven Info នឹងធ្វើការវិភាគស៊ីជ្រៅជុំវិញប្រធានប័ត្រនេះនៅក្នុងការផ្សាយបន្តទៀត។ដើម្បីទទួលបានព័ត៌មានតាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បត់វិភាគក ُن ឹកក ُن លិ៍ក្រុមតាមប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ Seven Info ។